នេះបងប្អូនមើលផ្ទះតាមមាត់ទឹកបងប្អូនស្អាតស្អាតតាមផ្ទះមើលនេះស្អាតស្អាតដល់មើលតាតាមមាត់ទឹកលេងបងប្អូនឃើញផ្ទះស្អាតស្អាតថតលេងបងប្អូនស្មាននេះល្ងាចស្មាននេះមនុស្សដើរធាក់កង់លេងច្រើនបងប្អូននេះកូនណាមជួតាមមាត់បឹងបងប្អូនម្នាក់នេះបឹងបងប្អូនស្អាតទៅពេលល្ងាចបងប្អូនឃើញគេនាំកូនឆ្កែអីចឹងទៅដើរលេងតាមផាកនេះកូនឆ្កែនេះបងប្អូនមើលអផាតមិនផ្ទះគេសម្រាប់ជួលឬខុនដូបងប្អូនឡើងជួលច្រើនមែនតើណាសាខាដងតែមកបន្ទប់ចឹង1500ជាងបងប្អូន1500 1700ខាងក្រោមចឹងថ្លៃជាងខាងលើបងប្អូនវាស្អាតស្អាតដល់ណាជួលតាមមាត់បឹងបងប្អូននេះមាត់បឹងថតច្បាស់បងប្អូនណាតែមេកនឹងស្អាតទេណាបងប្អូនមិនឃើញផ្កានេះពីមុនគេយកទៅញ៉ាំបងប្អូនវាទៅវារៀងក្តាប់ណាយកទៅញ៉ាំជាមួយនឹងដូចបន្លែនំចុកបងប្អូនម្នាក់ទឹកគ្រឿងអីហ្នឹងផ្កាហ្នឹងបងប្អូនផាត់ចិត្តឲ្យបងប្អូនមើលផ្កានេះបងប្អូនគេញ៉ាំមួយនំចុកហ្នឹងទឹកគ្រឿងអីបងប្អូនយើងអាចសោះវាមកតិចក៏បានតែនេះវារីកអស់លេងបងប្អូនគេញ៉ាំវារៀងនៅក្តាប់ក្តាប់បងប្អូនមើលស្អាតទៅណែការច្រើនស្អាតដល់ផ្ទះមើលផ្កាចឹងទៅស្អាតដល់បងប្អូនម្នាក់កាមឲ្យដល់ឡើងពេញមិនឃើញបងប្អូនឃើញមកជួមឯឡើងវែងដល់ដល់មកដល់នេះមកជុំវិញមកបងប្អូនឃើញអផាតមិនមានមកជួនៅខាងនោះច្រើនបងប្អូននៅខាងក្នុងទៀតណានេះនៅខាងក្រៅមកជុំវិញហ្នឹងគឺបឹងបងប្អូនបឹងធំបាទថតថតកូនធាក់កង់ដល់នោះបាត់ហើយបងប្អូនជាមួយប្តីនេះបងប្អូនឃើញអផាតមិនមកជួវិញដល់ខាងនោះវិញមែនតែនបងប្អូនតបពីចេះមើលមិនឃើញធំទលាយស្អាតបងប្អូនម្នាក់មកបឹងបងប្អូនអើយនៅសុខអមរិទ្ធអត់មានអីទេបងប្អូនអើយមានតែល្ងាចឡើងនាំគ្នាដើរតាមផាកលេងអញ្ចឹងទៅបងប្អូនដើរមើលនេះមើលនោះអញ្ចឹងទៅស្អាតតែទេសភាពពេលដើរពេលល្ងាចស្អាតបងប្អូនមកតាន េះនៅម្ដុំចិត្តផ្ទះខ្ញុំហើយជាជីផៃជា10នាទីអីបងប្អូនមកដល់ហើយបងប្អូននេះទាតែថ្ងៃហ្នឹងអត់បានអត់មានបានយកនំប៉័ងមកបាទយកនំប៉័ងមកមានទាមានសាច់អីច្រើនណាបងប្អូននេះបងប្អូនមកនេះទាបងប្អូនមាននំប៉័ងបោះវាអូវាមកច្រើនណាបងប្អូនអើយមកនេះទេសភាពមានប៉ណ្ណឹងឯងបងប្អូនស្ដាយបងប្អូនបានយកនំប៉័ងមកដែរយកនំប៉័ងមកយកឲ្យសិតចាប់ញ៉ាំនេះទេសភាពស្អាតផងតើដាបងប្អូនមានមកគួយគួយស្ទូត្រីលេងអញ្ចឹងបងប្អូនអស់សុខប្រែងខ្ញុំក៏មិនពីមុនជួចចិត្តស្ទូត្រីណាបងប្អូនអើយតែឥឡូវខ្ញុំស្អីឲ្យទៅស្ទូត្រីម្ដងស្មើម៉ោង2ម៉ោងបងប្អូន